បានមុនកិច្ចប្រជុំកម្ពុជាពិសេសអាស៊ានអមេរិកនៅក្រសួងការបរទេសអមេរិកថ្ងៃទី11ខែឧសភាឆ្នាំ2022អាយនំប្រាក់សុខុនអឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសកម្ពុជាបានជួបលោកជំទាវអនុរដ្ឋមន្ត្រីការបរទេសនិងបានពិភាក្សាគ្នាអំពីទំនាក់ទំនងរវាងកម្ពុជាអមេរិក បញ្ហាមូលដ្ឋានតបជើងទឹករៀមអំពីស្ថានភាពលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារួមទាំងបញ្ហាមីយ៉ាន់ម៉ាជាដើមក្នុងចំនួននោះថ្លែងក្នុងនាមសហរដ្ឋអាមេរិកលោកជំទាវ Wendy Zeeman បានសម្ដែងការគាំទ្រចំពោះកម្ពុជាក្នុងទូននយោបាយជាប្រធានអាស៊ានរបស់កម្ពុជាក្នុងឆ្នាំនេះនាយកជារួមនិងថ្លែងអំណរគុណចំពោះអាយ៉ាដំឧបនាយករដ្ឋមន្ត្រីដែលបានបំពេញទូននយោបាយជាប្រិយសិទ្ធពិសេសនៃប្រធានអាស៊ានលើបញ្ហាមីយ៉ាន់ម៉ាលោកជំទាវ Wendy Zeeman គណៈសម្ដែងអំណរគុណចំពោះកម្ពុជាដែលគ្រប់គ្រងសិក្ដីសម្ racht របស់មហាសន្និបាតអង្គការសហប្រជាជាតិស្ដីពីអ៊ុយក្រែន យ៉ាងណាក្តីលោកជំទាវក៏បានលើកឡើងពីកង្វល់ជុំវិញការអភិវឌ្ឍមូលដ្ឋានទ ᱣ ាបជើងទឹករៀមនិងស្ថានភាពលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជាផងដែរជាការឆ្លើយតបជុំវិញទំនាក់ទំនងកម្ពុជាអាមេរិកក្នុងរយៈពេលជាង70ឆ្នាំអាយ៉ាដមអุปនាយករដ្ឋមន្ត្រីបានទទួលស្គាល់ថាមានទស្សនៈខុសគ្នាខ្លះប៉ុន្តែក៏មានការខិតខំប្រឹងប្រែងក្នុងការពង្រឹងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែស៊ីជ្រៅផងដែរដូចជាកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្ម ផ្ដាល់ផលប្រយោជន៍ដល់ភៀកីទាំងពីរជាពិសេសក្នុងវិស័យវិទ្យានុព្វ័នស្បៃជើងនិងទំនេញធ្វើដំណើរក្រៅពីនេះគឺកិច្ចសហប្រតិបត្តិការផ្សេងទៀតរួមមានការស្វែងរកអតិធិធិតាហានអាមេរិកការធ្វើមិត្តភូមិនិវ័តបរដ្ឋខ្មែរប្រតិបត្តិការរក្សាសន្តិភាពកិច្ចសហប្រតិបត្តិការវប្បធម៌ជាពិសេសការអភិរក្សនិងការការពីបេតិកភណ្ឌវប្បធម៌ព្រមទាំងការប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតកូវីដ19ជាដើម វិញការអនុវត្តនយោបាយការបរទេសឯកឧត្តមអឧបនាយករដ្ឋមន្ត្រីអាងថាកម្ពុជាគោរពច្បាប់អន្តរជាតិនិងធម្មនុញ្ញអង្គការសហប្រជាជាតិជាពិសេសចំពោះបញ្ហាមីយ៉ាន់ម៉ានិងចំលោះនៅអ៊ុយក្រែនចំពោះបញ្ហាមីយ៉ាន់ម៉ាឯកឧត្តមអឧបនាយករដ្ឋមន្ត្រីលើកឡើងថាដើម្បីជំរុញវឌ្ឍនភាពនៃអន្តិភាពក្នុងការបញ្ឈប់អំពើហិង្សាការផ្ដាល់ជំនួយមនុស្សធម៌ នឹងកិច្ចសន្តិនិនយោបាយប្រកបដោយបរិយាកបានកម្ពុជានឹងបន្តការបដិញ្ញាចិត្តរបស់ខ្លួនចំពោះវិធីសាស្ត្រដែលដើរមួយជំហានម្ដងមួយជំហានម្ដងនឹងការបដោតលុយសកម្មភាពជាក់ស្ដែងតាមរយៈការអនុវត្តយន្តការកសាងទំនុកចិត្តនិងភាពជឿជាក់ក្នុងចំណោមភាគីពាក់ព័ន្ធផ្សេងផ្សេងក្នុងនេះកម្ពុជាបានបដិញ្ញាចិត្តក្នុងការស្នើសុំឲ្យមានកិច្ចប្រជុំជាមួយក្រុមភាគីពាក់ព័ន្ធទាំងអស់ជាពិសេសតួអង្គដែលកំពុងស្ថិតនៅក្នុងប្រទេសមីយ៉ាន់ម៉ាដូចជាលោកស្រីអ៊ុងសាន សុជីនឹងលោកអតីតប្រធានធិបតីវិនមីនចំពោះការអភិវឌ្ឍមូលដ្ឋានតពជើងទឹករៀម ឯកឧត្តមអូបានិយុរដ្ឋមន្ត្រីបញ្ជាក់សារជាថ្មីអំពីការប្រកាន់ខ្ជាប់របស់កម្ពុជាចំពោះគោលការណ៍រកធម្មនុញ្ញរបស់ខ្លួនដែលហាមឃាត់វត្តមានយោធាបរទេសឯកឧត្តមអូបានិយុរដ្ឋមន្ត្រីពន្យល់ថាកាយវិការដែលកម្ពុជាបានធ្វើឡើងដែលអនុញ្ញាតឲ្យមានដំណើរទស្សនកិច្ចនានាទៅកាន់មូលដ្ឋានទ័ពជើងទឹករៀមជីច្រានលើកច្រានសាគឺជាកាយវិការដែលមិនធ្លាប់មានសម្រាប់ប្រទេសនានាបើពិនិត្យមើលពីតត្តភាពក្នុងវិស័យយោធា សម្រាប់ស្ថានភាពលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាវិញឯកឧត្តមអពានិយុរដ្ឋម न्त्री ទទួលស្គាល់ថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមានភាពក្មេងខ្ចីក៏ប៉ុន្តែចាប់តាំងពីឆ្នាំ1993មកប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតយ៉ាងទៀងទាត់ហើយត្រូវបានអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិទទួលស្គាល់ថាមានសេរីភាពយុត្តិធម៌ដំណាលភាព សន្តិភាពនិងសន្តាប់ធ្នាប់ល្អក្រៅពីនេះលំហសេរីភាពនិងវប្បធម៌ប្រជាធិបតេយ្យរបស់កម្ពុជាត្រូវបានបង្ហាញផងដែរតាមរយៈវត្តមានរបស់ស្ថាប័នសារព័ត៌មានក្នុងតំបន់បោះពុម្ពនិង Digital <diesel> មានជាង2000អង្គការក្រៅរដ្ឋាភិបាលជាង6000សហជីពជាង6000